បាទសូមស្វាគមន៍មកកាន់ Channel រៀន IT សាជាថ្មីម្ដងទៀតអញ្ចឹងយើងចូលទៅកាន់មេរៀនយើងទៀតហ្នឹងអូខេតោះអញ្ចឹងមេរៀន Photoshop យើងបើកមេរៀន Photoshop របស់យើងមកតែម្ដងមកណាអូខេអាហ្នឹងដោយសារតែយើងធ្វើរួចហើយសំទោសនេះគឺ logo របស់ខ្ញុំណាអូខេតោះថ្ងៃនេះយើងរៀនមេរៀនថ្មីអញ្ចឹងយើងនឹងសិក្សានៅលើប្រភេទក្រដាស់រួចអស់ហើយណាអញ្ចឹងថ្ងៃនេះយើងតទៅមេរៀនថ្មីអញ្ចឹងខ្ញុំបើកក្រដាស់ថ្មី new បាទ new យើងយក RGB color សិនណាអត់តតុងអីទេ RGB color ហើយកន្លែងនេះគឺយើងយកសង់ទីម៉ែត្រយក55ណាយក55ហើយដល់ខ្ញុំឲ្យយក55អានេះយើងយក300ណាឲ្យច្បាស់នេះណាអូខេមកអញ្ចឹងបានក្រដាស់នឹងមួយហើយណាអញ្ចឹងខ្ញុំនឹងណែនាំឲ្យយើងស្គាល់អំពី tool ទាំងអស់នេះសិនមុននឹងយើងចូលដល់ការអនុវត្តលំហាត់ឥឡូវយើងបើកក្រដាស់ថ្មីអញ្ចឹងដើម្បីបើកក្រដាស់ថ្មីឬបើករូបភាពណាមួយយើងដបក្លិកលើនឹងមករួចយើងរੋរូបភាពដែលយើងបានរក្សាទុកនឹងរូបភាពដែលយើងបានរក្សាទុកយើងរੋមើលមកនឹងរូបអូខេតកតានេះចំតិចវីដេអូតកតាឥឡូវយើងរូបស្អីស្អាតមួយម្ដងនឹងអូខេនឹងរូបស្អីស្អាតមួយកាត់តអញ្ចឹងនៅក្នុងនេះគឺឧទាហរណ៍យើងចង់កាត់រូបនឹងអញ្ចឹងនៅខាងលើនេះយើងមកស្ដាំលើនឹងមកនេះយើងដាក់មកលើនេះហើយមកស្ដាំលើវានឹងមកយើងឃើញហើយមួយនេះ rectangle នឹងគឺមានន័យថាយើងកាត់ជាលក្ខណៈការ៉េចុចលើនឹងមកយើងចុចមកឆ្វេងចាប់អូសមកយើងកាត់លើការ៉េឃើញទេនេះសារីមកហើយចុចលើ move tool នេះបន្ទាប់មកយើងទាញមកនេះលក្ខណៈការ៉េឃើញទេដោយសារតែក្រដាស់យើងអានេះតូចអារូបនេះធំបើចេះអញ្ចឹងអញ្ចឹងដើម្បីបង្រួមវាធ្វើមិននេះចុចកន្លែងនេះ show transform control ចុចលើនឹងមកពើរួចទាញដាក់មកជាឆ្នាំព្រួយទៅមុខគ្នាចាអូខេទាញវាចូលមកគេចុចចំកណ្ដាលអូសហងទេដាក់បណ្ណាក៏បានរួចចុចដោះនឹងវិញមកឬក៏ enter ណាចុចលឿនចុចលឿននេះមកឲ្យ apply ជាការស្រេចណារួចដោះ tick នេះមកវារងបាត់ទៅនឹងហ្នឹងហើយហ្នឹងហើយអានឹងគឺការកាត់ហើយមួយទៀតយើងមកស្ដាំយកមួយនេះមួយនេះកាត់ជារង្វង់ឥឡូវយើងមើលមួយនេះអញ្ចឹងវានៅសន្លេចអញ្ចឹងគឺ control អក្សរ D ដើម្បីដោះសន្លេចណាបាទសលៃអញ្ចឹងគូមួយទៀតមកយើងកាត់ជាលក្ខណៈរង្វង់អូខេនេះអូខេរង្វង់ណានេះកាត់លក្ខណៈរង្វង់រួចចុចលើនឹងទាញមករង្វង់អូខេនេះរង្វង់ control សតីក៏បានគ្រប់គ្រងសតីទាញមកជាងមកដើម្បីតូចអូខេ enter បាំងឃើញទេលក្ខណៈរង្វង់នេះលក្ខណៈ4ជ្រុងលក្ខណៈរង្វង់ហើយចំណុចមួយនេះគឺគេហៅថា row អញ្ចឹងវាកាត់បើរូបណា pixel ខ្លាំងវាកាត់បានណាវាកាត់លក្ខណៈរੋទូចមួយចឹងមកឥឡូវដោះចុចលើនឹងមួយមក control សតីបន្ទាប់មកយើងមកស្ដាំលើនឹងយើងយកពាក្យថា single row អញ្ចឹងចុចលើនឹងមកចុចឃើញទេអញ្ចឹងចុច move tool ដូចគ្នាគេថានេះវាកាត់លក្ខណៈទូចណាចាប់ជួសឹងមិនបានយើងអាច pre control លេខបូក control លេខបូកគាត់ pre cut pixel នេះចុចជាប់មកវាកាត់ដូចគ្នាគេលក្ខណៈទូច pixel ឬកាត់លក្ខណៈ pixel ណានេះគេកាត់មកដាក់នេះមកក៏បានដែរគេនេះតូចមែនទេនេះគេណាបាទនេះបើបញ្ឈរនេះគឺដូចគ្នាកាត់លក្ខណៈ pixel ដូចគ្នានេះបញ្ឈរតែមូលធូលទាញមកដូចគ្នាធូលលក្ខណៈបន្ទាត់អូខេនេះអូខេតូចមែនទេណាចាប់មកត្រូវទេណាតែយើងបូកអញ្ចឹងណានេះលក្ខណៈគេចង់និយាយថាលក្ខណៈនៃការកាត់រូបនេះតូចមែនទេហើយនេះមួយនេះមួយនេះគឺជាការកាត់ដូចគ្នាដែរនៅខ្សែអង្គតអង្គកកកាត់លេញរួមហ្នឹង
ឥឡូវព្រមប៉ះមកចាំមកច្បាស់ថាពុទ្ធសាសនាបើសិនយើងកាន់ចង់កាត់រូបស្អាតយើងបរិយរូបកណ្ដធំកាត់កណ្ដស្អាតឥឡូវយើងចូលមើលនេះមកឡោសធូឡោសធូមានន័យថាជាធូមួយដែលយើងត្រូវកាត់រូបភាពមួយប៉ុន្តែឥឡូវចេញស្ពេសជាប់យកមកយកដៃយើងចេញស្ពេសហ្មងបន្ទាប់មកយើងទាញបានវាចេញរូបដៃណាទាញបានគេទាញបានទោះយើងចេញឡោសធូឡោសធូមានន័យថាឥឡូវយើងចេញមកឆ្វេងជាប់មានន័យថាយើងចេញវាជាប់យកមកទាញចាំមកយើងលេងដល់ចុងហើយលេងបានកាត់ចឹងយើងគេកាន់ចកដែរយើងហ្នឹងឡោះសូធូលវាខកគេត្រង់ហ្នឹងហើយកន្លែង filter ហ្នឹងគឺយើងយក0សិនទីទៀតយើងប្រាប់ថាគេ filter នេះកាត់ចុះមកអូខេកាត់ចុះមកអូថាយើងចង់កាត់អានេះកាត់ហ្នឹងមកកាត់នេះចុះនេះកាត់បាត់ទាញដាច់បាត់ឃើញទេប៉ុន្តែទីទៀតយើងនឹងប្រាប់របៀបធ្វើបាត់សាក់សាមបើនេះយើងកាត់សិនមកនេះឡោះសូធូលណាឡោសធូលនឹងកណ្ដាច់មកជួយជាប់អូនេះឥឡូវនេះមកនេះអូថេងចង់កាត់រូបនេះក៏បានដែរអញ្ចឹងណាព្រោះវាតូចហ្មងហ្នឹងហើយអញ្ចឹងកាត់ជួយមកជួយជាប់អូហ្មងអូតាវិញចង់បានជាមកកាត់ជាអូជាប់កុំប្រលែងតែប្រលែងវារត់ចូលហ្នឹងអញ្ចឹងមកកាត់ជាឧទាហរណ៍ចឹងណាអានេះខ្ញុំកាត់រឿងលឿនទីណាឧទាហរណ៍ទេហ្នឹងអញ្ចឹងមកចង់មកដល់តំណេះហ្មងណានឹងលេងមកវាកាត់ស្លេចយើងជួយមូធូលមកទាញមកឃើញទេនេះកាត់បានអញ្ចឹងជា control សោធីព្រមវាតូចឃើញទេនេះហើយចុចលេខនេះ control សោឌីមិនដាក់សលេងហើយចំណែកមួយនេះទៀតគឺ physical physical នឹងគឺមានតែយើងចុចរួចបលេងបលេងរួចចុចទៀតជាទូទៅគេយកប្រើហ្នឹងហ្នឹងចុចបលេងចុចបលេងហូតបាននេះកាត់ស្អាតណាព្រោះចុចរួចបលេងចុចទៀតចុចរួចបលេងទៀតនឹងចុចបលេងចុចរហូតចឹងចុចពើពើពើយកមកចុចពើពើយកមកណានេះពីអ្នកជំនាញគេប្រីធំដៃគេគប់គប់គប់ដៃមេដៃចេះស្ពេសជាប់មកយើងអាចកាត់បានណាចេះលើចំនេះមករបស់คลิกមកគប់ខើតហើយហើយជិះមូធូលទាញមកអញ្ចឹងនេះ control សោះធីគេស៊ីជាប់ទាញណាអូខេយ៉ាងឯងតាប៉ាំងហើយចំណែកមួយនេះគឺគេហៅថា magic magic នឹងលោះសូលវាខុសគ្នាចាហើយយើងក៏ដាក់មកវាឌូតមកយើងមកចុចចុចតាខាងមុខមុនហ្នឹងណាជំនឿណាហើយនេះចុចកែដាក់ចុចត្រេះមួយមកទាញបឺតតាមនឹងមកនេះគេបឺតទេយើងមិនធ្វើអីវាបឺតចាចង់ដកវិញទៅលុបចុចវាមកចេះអូសចេះគេអូសចេះមកចុចអាចចុចក៏បានដែរយើងចុចវាឌូតត្រឹមណាគឺត្រឹមណាគេពឿដូចគ្នាចាំមកដបคลิกពឹកកើកើទេចុចមូធូលមកទាញមកដូចគ្នាចឹងនឹង control សោះធីមកហើយចុចស៊ីជាប់ទៀតតូចទៀតមកតែរៀងព្រីព្រួមកពេលតប៉ាំងនឹងយោថាការប្រើប្រាស់ឡោះសូធូលវាហ្វីលីហ្គណលជាមួយនឹង magic tool អូខេអរគុណច្រើនចំពោះការទស្សនាវីដេអូនេះអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតនៅ tool បន្តបាទសូមអរគុណបាទ